ឹមទឹកថ្មីថ្មីអបាញ់មិញរេទឹកទី4ពេលយឺតៗនៅតែមានទៀតពូសែនជ័យបាទពីនេះកឡូអូ71ហើយបាទពីមុន69ទេបាទឥឡូវថែមថែម2កឡូទេគ្រប់71ត្រៀមត្រៀមត្រៀមកឡូកែរំចោលគូឯទី5មុំទឹកទី1បាទទីតុងហ៊ីបាទបងប្អូនពិតជាស្គាល់ហើយទីតុងហ៊ីមិនប្រកួតតិចដងណា110ដងទីតុងហ៊ីហើយក្ហមនេះតូចជូ49ដងទេទីតុងហ៊ីនេះកូនសិស្សរបស់លោកឡុងវិបុលបាទមកពីក្លឹបពលឺវិបុលរ៉េតពូសានជ័យហើយក្ហមតូចជូកូនសិស្សរបស់ធុនសភាបាទមកពីក្លឹបក្រសួងកាភិជាតិអញ្ញាកដាកាត់ក្តីគឺលោកអញ្ញាកដាគឹមសុជាតិបាទមកឆ្លៀតក្នុងឱកាសនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ម្ចាស់ហាងគូដុត250បាទឧបត្ថម្ភដល់ពិធីក៏ខ្ញុំបាទទាំងពីរនេះចំនួន10ដុល្លារនិងឧបត្ថម្ភលោកអញ្ញាកដាគឹមសុជាតិនេះចំនួន100,000រៀលផងដែរទីតាំងគឺនៅផ្សារដូចម៉េចបាទនិងឧបត្ថម្ភដល់លោកគឹមសុជាតិនោះបាទឧបត្ថម្ភញ៉ាំអាហារក្នុងពេល1ឆ្នាំអេឡូយទៀតលោកខឹមសៀតឃើញលោកខឹមសៀតមកហោះ Facebook Store ពេកបាទឥឡូវចាស់ហាងគូដុតដូចមិនយកអើយមើលឲ្យទៅជួយដួលតែចំហសម្រាប់ទីតុងហ៊ីអត់អីទេតកាគូរៀនអត់អត់ស្ដាំសងវិញទីតុងហ៊ីគាត់ក្រោមមួយរៀតបោះជង្គង់មួយទីតុងហ៊ីទៅដើរចូលអែគាត់ជើងក្រោមមួយគាត់សងវិញទីតុងហ៊ីអត់អីទេដល់គ្នាបន្តិចតាត់ជើងក្រោមអត់ដួលទេទីតុងហ៊ីបាទទូតាត់មួយជើងក្រោមមួយទៀតលន់ស៊ូតាត់ផ្លាច់យ៉ាយ៉ាទូតូមិនធម្មតាទេទម្ងន់ម៉ែទម្ងន់តែ71យ៉ារៀងខ្លួនតងហ៊ីក៏ញ៉ាក់ទៅទូស្ទូចូលតតគ្រាន់តែជារីអត់បានតទេមួយមួយបាទអ្នកទាំងពីរគឺធ្លាប់ចាញ់កីឡាករបាទវងឆៃទាំងពីរនេះបាទបញ្ហាទេបាទចាញ់ដូចគ្នាទេគ្រាន់តែបាទទូនេះចាញ់ដល់សន្លប់នៅក្នុងទឹកទី2បាទរីអែចប់ទីតុងហ៊ីចាញ់ដៃបន្ទុកទី2ទឹកទី2គូពិសេសទី5ហើយក៏ជាគូឯកប្រចាំសប្តាហ៍ផងដែររវាងតូចទូជាមួយនឹងទីតុងហ៊ីបាទអ្នកទាំងពីរប្រកួតនៅក្នុងប្រភេទតង្វន់
71គីឡូក្រាមអញ្ញាកដាកាត់ក្តីគ្រូលោកអញ្ញាកដាខឹមសុជាតិនាំមកជូនដោយស្រាបៀលីអូភាពរីករាយដែលអ្នកចង់បានកុំភ្លេចសប្តាហ៍ក្រោយជុំទី2នៃការប្រកួតសន្សំពិន្ទុខ្សែក្រវ៉ាត់លីអូរដូវកាលថ្មីយើងមាន2គូគឺមើលសភាជួបជាមួយនឹងវ៉ាត់ឆារ៉ាលេតហើយវងណយជួបជាមួយនឹងអរ៉ាស៊ីសិងបាទចាំមើលតាមមុនអ្នកណាដែលបាន3ពិន្ទុបន្ថែមសម្រាប់ជុំទី2នៅសប្តាហ៍ក្រោយបាទខ្សែផ្ទាល់នៅម៉ោង4ល្ងាចតទៅបាទទស្សនាផ្ទាល់នៅសង្វៀនបាយ័នបឹងស្នោបាទចូលជង្គង់ស្ដាប់បាត់តុងហ៊ីរុញតូចទូបាទអញ្ញាក្រោយប្រកួតបន្តទៀតយ៉ាឆ្វេងតូចទូសម្លឹងទាត់ក្រោមរបស់តុងហ៊ីតុងហ៊ីញាក់មួយមួយទាត់ឆ្វេងមួយចំកញ្ចឹងករបស់ទីតុងហ៊ីប៉ុន្តែមិនចូលទេចំដៃទីតុងហ៊ីរុញតូចទូផ្ដួលគាត់ស្ដាំជង្គង់ស្ដាំបងតុងហ៊ីតូចទូរុញមកជង្គង់ឆ្វេងជង្គង់ទៅជង្គង់មកចាប់ក្រៀកជង្គង់ឆ្វេងអញ្ញាកដាចាប់បំបែកហើយប្រកួតបន្តទៀតមួយមួយតូចទូអ្នកផ្ដាល់មកពីក្លឹបក្រសួងការពារជាតិទីតុងហ៊ីអ្នកផ្ដាល់មកពីក្លឹបពលឹងវិបដរិទ្ធពូសែនជ័យមួយមួយទាត់ស្ដាមរបស់តុងហ៊ីបាទដូចជាមិនសូវប្រើកម្លាំងខ្លាំងមិនទេបាទដូចជាវាយដូចជាប្រោប្រោដល់អាទាត់ស្ដាមមួយរបស់តុងហ៊ីបាទតែប្រោប្រោមិនសូវល្អមើលទេបាទបើកញ្ជ្រោលមកល្អមើលគាត់តែគឺគ្នាតិចបាទសូវគឺគ្នាទេដូចជាបបាក់ដែរអាកាច់ផ្ដួលអត់ដួលទៅដួលតុងហ៊ីទៅវិញអត់ដែលសម្លេងកញ្ជន់គាត់ចង់មើលដល់វាយគ្នាមកដើងមកដើងទេបើវាយរឿងអែងអែងគាត់មិនសូវចូលចិត្តដែរហើយខ្ញុំអ្នកអត្ថាធិប្បាយហ្នឹងក៏អញ្ចឹងដែរនោះហ่ะឃើញតែក្លាក៏រាប់ប្រកួតគ្នាអស់ពីអស់ពីសមត្ថភាពហ្នឹងគាត់ថាពេញចិត្តហ่ะវាយលំលំលឹមសើពេញចិត្តដែរតាត់ក្រោមរបស់តូចទូតូចទូបាទមិនមែនតូចទូទេបានមកដៃឆ្វេងរបស់ទូចទូគួរដៃគ្នាមួយតុងហ៊ីក៏ដាប់ដៃស្ដាំដែរបោះជើងស្ដាំទៅទៀតទាត់ស្ដាំចាំមើលជង្គង់ពីណាចេញជង្គង់ឆ្វេងរបស់ទូចទូញាក្តារបបាយជិតចាប់ទឹកទី2ដែរហើយបាទដូចជាមិនសូវនេះទេមើលទៅសង្ស័យ5ទឹកទៀតបាទឆ្វេងចាប់ទឹកទី2ទឹកទី3បាទវាយទី5ទឹកទី3បន្តការប្រកួតទៀតគោក្រុមទូទូបង្គោលខៀវបាទទីតុងហ៊ីតែបញ្ជាក្នុងការប្រកួតនោះគឺលឹកធំជាតិផងដែរតោះស្ដាំរបស់ទីតុងហ៊ីអត់ដល់វេរបស់ទូទូអបាញ់មិញត្រូវស្រាលទេឡើងជង្គង់ឡើងសងខាងលឹកធំជាតិចាប់ញែកក្លាកោបោះដៃគ្នាមួយបោះជង្គង់ទីតុងហ៊ីទីទូយឆ្វេងវាឆ្វេងម្ដាយគាត់ឆ្វេងជើងទៀតសម្រាប់កីឡាករទូទូញ៉ា
្បាលពួងម្ដាយរបស់ទូទូទៅលើទីតុងអ៊ីតុងអ៊ីតត់កាប់ចានមួយអត់ដល់ទូទូឆាបត់ញ៉ាគាត់ឆ្វេងរបស់ទូទូអោបជាប់ឡើងជួររបស់ទូទូទីតុងអ៊ីឡើងពីក្រៅតេះតេះតេះបងក្ដារសង្វៀនអីយ៉ាកាច់អត់ធ្វើឲ្យតែពីរនាក់បានលោកខឹមជាតិញ៉ែអេអេឆ្វេងម្ដាយរបស់ទូទូឡមែនទេឆ្វេងម្ដាយទៀតបោះជង្គង់របស់ទូទូតុងអ៊ីសងពីជង្គង់ពីក្រោយមកជង្គង់វិញដកកៅគូទៀតអើចូលតុងអ៊ីទូទូវាឆ្វេងមកម្ដាយតុងអ៊ីបោះជង្គង់អត់ដល់គាត់កាត់ចានលើមួយហោរៀតគាត់ឆ្វេងអរេរេគាត់ស្ដាំសងរបស់តុងអ៊ីមកកាលកូពីដែលវាយដូចជាខ្លាចខ្លាចគ្នាញ៉ាញ៉ាញ៉ាយេយេយេទូទូទៅហិចតតឆ្វេងតុងអ៊ីតតក្រោមអត់ដួលលោកអញ្ញារាញ៉េដកលៀបន្តិចគាត់ស្វែងរបស់ទីទូដើរចូលគាត់ស្ដាំសងវិញរបស់ទីតុងហេគាត់ស្វែងរបស់ទូទូវាស្វែងរបស់ទូទូបាក់គួរដៃគ្នាមួយទៀតទឹកទី3ដែរចង់ទឹកក៏គួរដៃគ្នាដើមទឹកក៏គួរដៃគ្នាគួរមួយទៀតវាស្វែងគាត់ស្ដាំរបស់ទីតុងហេអ្នកគាត់ជើងក្រោមមួយចាប់ទឹកហើយចាប់ទឹកទី3ទឹកទី4គូអាយទី5បាទតូចទូបកគល់ក្រហមគៀវនេះកទីតុងហ៊ីនាំបញ្ជូនដោយស្រាវីលីអូបាទស្រាវីលីអូពីព្រីលីដែលអ្នកចង់បានកំភ្លេចវិសាគ្រឿងសង្វឹងសុំកំបាល់បោបាទពីនេះគេដាក់តាំងពីទឹកទី1ដល់ទឹកទី4នេះគឺគេអត់មានឃើញអីដែរថាបើចេញស្រៀតអើយជក់ចិត្តអីសោះនេះអាមកប្រគួនមើលដាក់ឲ្យធ្វើឲ្យទស្សនិកជនហូកជាវបានល្អមើលដូចតែលុំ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 មិនទេបាទតែពេលចឹងទៅវាពិបាកដែរអូយបោះស្ដាំទឹកជើងស្ដាំរបស់តុងហេអើទូបាទញ៉ាក់វាយឆ្វេងម្ដាយបាទឡើយបន្តការប្រកួតទៀតតាត់ក្រោនរបស់តុងនេះបាទអត់សូវសូវបញ្ចេញបាទស្នៀតក៏ខ្ញុំម្នាក់ថាអធិប្បាយហ្នឹងក៏មិនសូវមានអីនិយាយច្រើនដែរបើមើលកលាក៏អត់សូវវាយបាទអញ្ចឹងអត់ថាអធិប្បាយតាមកលាក៏បាទបាទហើយអាញាកណ្ដាលហ្នឹងក៏អត់សូវមានការងារធ្វើដែរបាទបាទតាត់ឆ្វេងរបស់ចុកទូអើទូទូបាទបងសុកបាទស្ដាំម្ដាយតុងហ៊ីឡើងជង្គង់ស្ដាំមួយជង្គង់ស្ដាំពីរអញ្ញាកណ្ដាចាប់បបែក
អត់ទី4ពេលវេលាណាសល់1នាទីជាងទៀតបាទចប់ទឹកទី4ហើយបាទខ្ញុំបាននិយាយហើយថាទូនេះអាច5ទឹកមកទៅបាទតែចប់ទឹកហ្នឹងដល់ទឹកទី5ហើយឥឡូវនេះធាក់ចំមកជើងឆ្វេងចំប្រដាប់ការពារបាទទស្សនវិកជនដូចស្ងាត់ហើយបាទគាត់អត់សូវវាយអញ្ចឹងបាទវាយយើងអត់សូវមានសម្លេងការគ្រប់តទេហើយគូឯងទៀតគូទី1គូទី2ក៏ក្រាក់សងវិញដល់ពេលគូឯងស្ងាត់ឲ្យជ្រាបបាទតាន់ស្ដាមមកជើងរបស់តុងហេតាន់ស្ដាមមកជើងនេះតុងហេតូទូដល់ចូលស្ដាមបដៃតុងហេតាន់ឆ្វេងតាន់ក្រោមមដួលតយមដួលទូជួយដួលបាទប្រងបោះជង្គង់ទៅថែមជាមួយថែមទៅសន្លប់ទូទូនឹងចាប់បដ ாய் បាទចលោទៅចលោមកទាត់ក្រោមទូទូទាត់ស្បាក់អើចាប់ជើងមេចាប់ទឹកទី4បាទអញ្ញាកដាចាប់រុញកវីមកចង់ប៉ើងមែនដែលជាទឹកដាច់ព្រាត់បើគូឯងទី5ទឹកទី5ដែលជាផ្ដាច់ទឹកប្រែព្រាត់ហើយដល់កាប់គូទៀតទាត់ជើងក្រោមមួយរបស់ទីតុងហ៊ីឡមែនទេទូចូលចាប់ហេវាយដងទីដងហីទូចទូបង្គោកអមទីដងហីឡើងជួងឆ្វេងស្រាំឆ្វេងស្រាំទៅគ្រប់ទៀតញ៉ៃក្លាកោដាល់វត្តជើងត្រាំមួយរបស់ទូចទូអត់ដល់ដងហីវាស្រាំសងហេវាយស្ដាំចាប់ជើងបានបំរុងរុញទីទួលដួលខ្លួនឯងយ៉ាយ៉ាយាឆ្វេងអត់បានតទេគ្រាន់តែយាចោលរាក់មកជើងឆ្វេងស្ដាំម្ដាយរបស់ទូទូសងស្ដាំម្ដាយរបស់តុងហ៊ីសងវិញអេបាទចំប្លង់ប្រដាប់ការពារបាទទូទូតាវាយកន្លែងណាវាវាយចំកន្លែងហ្នឹងបាទកំពុងតែហាត់ផងចុកបាទឥឡូវបន្តការប្រកួតទៀតតែជាក្នុងការប្រកួតគឺលោកខឹមសៀតអ្ហាឆ្វេងស្ដាំវាយឆ្វេងមួយទៀតរបស់ទូទូធាក់មកជើងស្ដាំក៏តែទីនោះហ៊ីចាត់ជើងបានដូចផ្ដួលមួយពីរមួយពីរឡើងជង្គង់រៀងខ្លួនមួយពីរតងហ៊ីឡើងសងបានក្រោយមួយទៀតចុងក្រោយនេះបាទលោកកឹមជាតិបាទវាយស្ដាំម្ដាយតតស្ដាំទៀតលោកកឹមជាតិបាទមិនមែនលោកកឹមជាតិវាយទេណាខ្ញុំចង់និយាយថាលោកកឹមជាតិជាអាញាកដាលបាទតាត់ស្ដាំមកជើងទៀតតាត់ឆ្វេងតាត់ស្ដាំលោកកឹមជាតិកំពុងមើលឆ្វេងស្ដាំឃើញថាខាច់ខំបត់វិជានៅក្នុងការប្រកួតវាយស្ដាំតាត់ស្ដាំទូទូឡើងជង្គង់ឡើងជង្គង់រៀងខ្លួនតុងហ៊ីឡើងជង្គង់សង1 2ឡើងជង្គង់ក្រោយឡើងជង្គង់មួយទៀតលោកអញ្ញាកដាលោកកឹមជាតិញ៉ែតកាគូនទៀតមួយពីរមួយពីរ
អត់ឆ្វេងមួយទីទូអាយ៉ាវាឆ្វេងដែររបស់ទីទូលោកកាតងហ៊ីឡាយវងរៀងខ្លួនចាប់អោបពីកែគ្នាទៅឯអាកាសលោកខឹមសៀនញ៉ែទៀតអាចោដាក់ចោចាប់ទឹកទី5ហើយចាប់ទឹកទី5បាញ់មិញរេទឹកទី4វាយឺតយឺតនៅតែមានទៀតឡើងជង្គង់របស់ទូទូបាទចាំមើលបង្គោលក្រហមឬបង្គោលជាជំនះទូបានជាជំនះក្នុងពេលបន្តិចទៀតនេះក្រហមឬបង្គោលខៀវបាទតកាបង្គោលខៀវកីឡាករទីតំនេះជាបង្គោលក្រហមបង្គោលខៀវទីតំនេះជាអ្នកទទួលបានជ័យជំនះ